ព្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទចូលឆ្នាំរួចហើយយើងបន្តដំណើរទៅមុខទៀតចេញរកស៊ីវិញ បន្ទាប់ពីចាយលុយហើយបាទចូលតំបន់ត្រជាក់ហើយចេញរកវិញយើងបាទអញ្ចឹងពុកម៉ែបងប្អូនអរគ្នាពិសេសបងបងតាក់ស៊ីឬក៏បងបងទិញឡានសម្រាប់ដាក់ទៅកាន់បាទក្រុមហ៊ុនត្រូវការតម្រូវការជាប្រភេទ Toyota Alphard ណាបាទខ្ញុំមានបាទឆ្នាំ2013ឆ្នាំ2012 2010ប្រភេទ Hybrid ប្រភេទសាំងសុទ្ធ បាទប្រភេទបាទអូតូ2អូតូ3បើកដំបូលក្នុងលឿងក្នុងខ្មៅបាទមានទាំងអស់បាទហើយទាំងអស់នេះគឺជាផែនឡានតម្លាក់ទូឡានសាងបាទមានឡានខ្លះក៏ដេហើយដែរដេស្រោមពុកដេអីហើយទាំងអស់ដែរបាទពុកម៉ែបងប្អូនមកទីនេះគឺទទួលបានជាមួយនឹងតម្លៃបោះដុំពីព្រោះថាទីនេះជាពិភពអាល់ផាតគឺជាកន្លែងមួយដែលយើងបាទនាំឡានចូលមកផ្ទាល់តែម្ដងពុកម៉ែបងប្អូនណានាំឡានចូលមកផ្ទាល់តែម្ដង ពុកម៉ែបងប្អូនឃើញឡានទៅរៀបជួរបាទរៀបជួរពីមុខដល់ក្រោយអញ្ចឹងបាទច្រើនច្រើនមែនតើមិនមែន1 2ទេគឺច្រើនពុកម៉ែបងប្អូនមានជំរើសច្រើនមានសមានខ្មៅមានក្នុងលឿងបាទបើកដបោអត់បើកដបោ speaker JBL speaker ធម្មតា speaker ដបោអត់មាន speaker បាទនិយាយពីរាយមកសម្រាប់ពុកម៉ែបងប្អូនអរគ្នាបាទរើសតែម្ដងមានបាទនោះពុកម៉ែបងប្អូនឃើញហើយបាទនេះ014ហើយកាណូទៀតបាទ ពុកម៉ែបងប្អូនមកធានាថាអត់ខកចិត្តទេមកដល់កន្លែងនេះគឺពិសេសសម្រាប់ពុកម៉ែបងប្អូនអរគ្នាតែម្ដងចង់បានតម្លៃសាងចង់បានឡានរៀបហើយបាទមកអញ្ជើញមកមួយណាដែលគិតថាអេថាវិការគ្រប់សម្រាប់ខ្លួនឯងហើយប្រើបានទិញតម្រូវត្រឹមបាទឡានប្រភេទនេះបែបនេះបាទបែបមិនក៏មានដែរនៅទីនេះពុកម៉ែបងប្អូនណាបាទអញ្ចឹងចាប់ផ្ដើមបាទបន្ទាប់ពីចាយលុយហើយយើងចេញមករកលុយវិញ ពុកម៉ែបងប្អូនណាបាទអញ្ចឹងបាទ ជំរាបជូនម្ដងទៀត Toyota Alphard មានចាប់ពីឆ្នាំ2010ដល់ឆ្នាំ2018មានក្នុងសក្នុងខ្មៅអូតូ2អូតូ3បើកដបូលបើកដបូលបាទមានទាំងអស់ពុកម៉ែបងប្អូនណាបាទចាំបានតាក់ទងមកខ្ញុំតាមរយៈលេខទូរស័ព្ទបាទដែលមាននៅលើវីដេអូក៏ដូចជា caption អរគុណច្រើនជំរាបលាជួបគ្នានៅវីដេអូក្រោយទៀត។